បាទជំរាបសួរបងប្អូនមកទៀតហើយคลิปមួយនេះមិនមែនថាម៉ូតូកែម៉ាស៊ីនអីទេអានេះជាម៉ូតូគេប្រើការទូទៅហើយម៉ូតូនេះក៏មិនមែនគេប្រើម៉ូតូដូចថាមួយមួយដែរដូចថាម៉ូតូទៅទេដែរណាហ្នឹងហើយម៉ូតូនេះគេបញ្ជាប់រ៉ឺម៉កម៉ូតូបាទគេបញ្ជាប់រ៉ឺម៉កហ្នឹងហើយម៉ូតូគេប្រើការខ្លាំងណាស់តែនេះខ្ញុំចង់និយាយថាចង់មកចែកម្លេចបងប្អូនទាំងថាវិធីការរៀបរើម៉ាស៊ីនហើយនឹងរៀបម៉ាស៊ីនបើបងប្អូនបានតាមដានវីដេអូហ្នឹងទៅឲ្យចប់ខ្ញុំសង្ឃឹមថាបងប្អូននឹងអាចធ្វើម៉ូតូខ្លួនឯងបានអានេះយើងមិននិយាយចំពោះបងប្អូនជាងទេណាអានេះយើងនិយាយចំពោះបងប្អូនដែលមិនមែនជាងហើយមិនម៉ូតូជិះហើយម៉ូតូនឹងខូចបាទគ្លីបនេះខ្ញុំចង់បង្ហាញពីរឿងរើម៉ូតូហើយនឹងរៀបម៉ូតូទៅវិញនេះគឺជារូបភាពខ្ញុំឲ្យកូនជាងខ្ញុំអ្នករើសិនអ្នកដោះសិនបាទដូចជាប៉ាប៊ីស្តង់នេះគឺអាការៈវាម៉ូតូនេះវាឡើងខ្លាំងបាទម្ចាស់គេសួរថាម៉េចមិនម៉ូតូវាផ្សាយម៉េចគេថាគេទុំធ្វើម៉ាស៊ីនមកសោះហ្នឹងខ្ញុំថាផ្សាយខ្លាំងអញ្ចឹងដូចម៉ូតូហ្នឹងដូចប៊ីស្តង់ហ្នឹងដូចចុងអាឡុងហើយកាលណាអាឡុងប្រេងម៉ាស៊ីនវាឡើងទៅក្បាលប៊ីស្តង់បានហើយវាធ្វើឲ្យប៊ីស៊ីហ្នឹងចាប់ខូចផ្លាប៊ីស៊ីមួយថ្ងៃនិយាយទៅមួយថ្ងៃ3ពេលដូចថាហូបបាយដែរចុងនិយាយអស់ទេណានិយាយដូចប្រផ្លែងតិចតួចទៅមែនណាអាឡុងខ្លាំងណាស់បងប្អូនហើយគេថាគេម្ចាស់គេថាគេទុំធ្វើមកអាហ្នឹងទុំធ្វើឬមិនធ្វើប្រហែលមកប្រហែលខែមកអាហ្នឹងខ្ញុំមិនដឹងទេតែការអាការៈនេះខ្ញុំដោះមកហើយឲ្យគាត់ជាងរើមកហើយមើលសង្កេតមើលដូចស្តង់អីចេះទុំធ្វើមិនគឺមានន័យថាវាឡើងខ្លាំងហ្នឹងហើយបានវាមានកំហនៅលើស្តង់អីយ៉ាងនេះនោះហ្នឹងហើយមើលស្តង់មើលឡើងឆ្កូតអីហ្នឹងអានេះគេប្រើដោយសារប្រេងសិនស្ងួតបងប្អូនប្រេងសិនស្ងួតគេថាអត់មានផ្លាស់ប្ដូរប្រេងសិនអញ្ចឹងហើយប្រើតែស្ងួតសិនចាំមកយកប្រេងសិនដាក់ម៉ូតូនេះគេប្រើនៅកន្លែងចំការអីមិនមែនទេមិនកន្លែងចំការទេកន្លែងគេចំទាបាទកន្លែងគេចំទាហើយកូនដៃគេកូនឈ្នួលគេហ្នឹងអ្នកប្រើដឹកសម្រាប់ដឹកពងទាទៅឲ្យភ្ញៀវតាមផ្សារតាមអីអញ្ចឹងហើយកូនឈ្នួលគេណាដូចដឹងស្រាប់ហើយគេថាយើងគិតមកទៅមិនមែនរបស់គេរបោលពេញទីហ្នឹងឯងអ្នកដូចស្តង់អ្នកឆ្កូតម្លឹងហើយហ្នឹងណាប្រេងសិនស្ងួតបងប្អូនប្រេងសិនស្ងួតអានេះនៅខាងលើហើយប្រេងសិនវានៅសល់មិនតិចអញ្ចឹងវាជះមកម្ដងទេខាងលើឆ្កូតអស់លីងហ្នឹងឯងហ្នឹងឯងហើយនិយាយពីកូនឈ្នួលគេកូនឈ្នួលគេមិនមែនថៃមិនមែនខ្មែរទេគេកូនឈ្នួលគេហ្នឹងឡាវពីអ្នកនិយាយពីបបោលមួយថ្ងៃកាត់មុខរោងម៉ូតូខ្ញុំឃើញស្រាប់ហ្នឹងផ្សែងជុកបាទមួយថ្ងៃមុនផ្សែងជុកខ្ញុំស្មានថាផ្សែងម៉ូតូអីល្មកម៉ូតូលក់មុនអាំងតាធម្មតាម៉ូតូលក់មុនអាំងហ្នឹងមានផ្សែងមកគេអាំងមុនពីក្រោយនោះបាទអានេះមិនមែនម៉ូតូលក់មុនអាំងផងផ្សែងនៅម៉ូតូលក់មុនអាំងដែរបាទនិយាយទៅនឹងចង់អស់សំណើចហ្នឹងហើយមើលនេះអេចាប់ភ្លើងដឹងទៅហើយបាទកំហំលឹងអត់សល់ទេ
អានេះចាប់ដើមរៀបបងប្អូនហើយចាប់ដើមរើចេញហើយចង់និយាយថាវីដេអូហ្នឹងបងប្អូនមើលទៅដល់ចប់បងប្អូនដឹងតើធ្វើបានហ្មងខ្ញុំថតល្អិតល្អន់ទាំងអស់ខ្ញុំថតគ្រប់ចំណុចហើយខ្ញុំប្រាប់ពីក្បួនតាំងពីរងតាំងពីកាសដាក់ត្រឡប់ខាងណាតាំងពីក្រវ៉ាត់អីដាក់ខាងណាក្រវ៉ាត់មួយណាដាក់ចំកន្លែងណាខ្ញុំប្រាប់ទាំងអស់បាទបងប្អូនមើលទៅចាប់ដែលបងប្អូនធ្វើខ្លួនឯងបានហ្មងគាត់នឹកដោះមកទៅយកសមីទៅឲ្យជាងគេឡងសមីគេខ្លះគេឲ្យមានស្តង់ថ្មីមកអញ្ចឹងឲ្យមានស្តង់ថ្មីមកយើងរៀបតាមខ្ញុំបាទអត់ខុសទេរៀបតាមខ្ញុំបាទខ្ញុំអត់មានមកបរៀនបងប្អូនជាងទេគឺជាងទូទៅគឺមានវិធីការរៀបក៏ខុសគ្នាណាបាទអានេះតាមវិធីរបស់ខ្ញុំគឺខ្ញុំរៀបអញ្ចឹងហ្នឹងហើយខ្ញុំរៀបអញ្ចឹងឯងបាទតាមដានមើលតាមដានមើលបណ្ដឹងថាវិធីការរៀបចូលក្នុងចំណុច1ទៅចំណុច1របស់កប៉ិចកប៉ុកតូចតាចប៉ុណ្ណាខ្ញុំថតឲ្យមើលទាំងអស់វីដេអូមួយនេះបាទវីដេអូមុនមុនខ្ញុំឲ្យបានធ្វើល្អិតល្អន់ដល់ថ្នាក់ហ្នឹងអានេះសំខាន់ថាបងប្អូនមើលហើយគឺដឹងថាធ្វើតាមបានបាទហ្នឹងហើយនេះខ្ញុំធ្វើតាមក្បួនរបស់ខ្ញុំបាទហើយខ្ញុំសូមសិស្សស្តាប់សិនកូនជាងគាត់ណាកោសកំហកោសអីទេអត់ទាន់បានសិស្សស្តាប់ទេណាមើលសិនមើលបណ្ដាបណ្ដាខ្ញុំមិនបានអធិប្បាយអស់ទាំងអស់ទាំងមកឃ្លីបហ្នឹងទេបាទវិញពេកមើលបណ្ដាហើយចាំខ្ញុំប្រាប់ចំណុចនីមួយនីមួយបណ្ដាបាទខ្ញុំបានដោះស្បាប់ច្បាប់ចេញមកបាទហើយខ្ញុំសិស្សស្បាប់ហើយខ្ញុំស្ដាយមែនទែនខ្ញុំថាថតហើយថតទៅខ្ញុំច្រឡំថាថតទៅវាបានចុចកន្លែងថតហើយអត់បានចុចណាបងប្អូនខ្ញុំមិនបានចុចទៅបាទអានេះពូ first គោលច្បាប់បងប្អូនផ្លាស់ថ្មីទាំងអស់បើអត់ផ្លាស់ទេព្រេងហ្នឹងវាចូលតាមគោលច្បាប់វាអាចលេចទៅកន្លែងនៅក្បាលស្តង់បានវាធ្វើឲ្យមិនផ្សែងហ្នឹងហើយដាក់ទាំងពីរច្បាប់ប្រេងហើយនិងច្បាប់ភ្លើងដាក់ឲ្យរៀបរយអស់ឲ្យហើយសិនមុននឹងដាក់ច្បាប់ចូលទិញរងទិញហ្វឺតមកឈុតបោះវាមកក្បាលម៉ាស៊ីនគឺមកកាប់ផ្លែរបស់វាមករៀបក្បាលម៉ាស៊ីនអត់មានអានេះអត់មាននិយាយថាពុះម៉ាស៊ីនទេបាទនេះវិធីដាក់ច្បាប់ដោយងាយៗរបស់ខ្ញុំដាក់អសរច្បាប់ដាក់ពួកអាកញ្ចក់កញ្ចក់ច្បាប់បាទកូនសោមួយត្រប់ពីក្រោមត្រប់ច្បាប់កុំអោយវាល្អិលចុះក្រោមហើយបន្តប្រេងសិនផងយកសោក្របត្រាប់ពីក្រោមបាទយកសោដាក់មកហើយយកកញ្ចក់ដាក់ជាមួយកាសត្រាប់សោស្កតយកដៃស្កតបន្តិចទៅហ៎ចាប់ជាវមិន
ហើយចាំយកអាទីតប៊ូស៊ីហ្នឹងដែលថាខ្ញុំដាក់ជាមួយពូវៀនម៉ូតូហ្នឹងហើយស្កតវាមកក្រឹបទៅយើងស្ដាប់សំឡេងមកក្រឹបយើងដឹងដែរហើយតែអញ្ចឹងមានឯតចូលបាទហើយ complex យកស្អីក៏ដោយឬមួយក៏យកសោ wire ពីរបីដងអញ្ចឹងទៅឲ្យដឹងថាមានរបូតឬអត់បើអត់របូតគឺជាប់គាត់កាត់វាឲ្យបាទជាប់ហើយបាទហើយមកខាងទៀតដូចគ្នាបងប្អូនថ្ងៃហ្នឹងខ្ញុំសំទោសខាងសក់អន់តិចថ្ងៃហ្នឹងខ្ញុំថតរៀបម៉ូតូហ្នឹងខ្ញុំថតរហូតបាទឲ្យកូនជាងថតឲ្យជិនកាលដូចថារូបភាពមានច្បាស់ឬមិនច្បាស់អីអាហ្នឹងយើងកុំប្រកែកប្រកាន់អីកូនជាងអត់សូវចេះថតប៉ុន្មានខ្ញុំប្រាប់បណ្ដាអីបណ្ដាដែរទេបាទហេងដមងបងប្អូនហេងថ្ងៃហ្នឹងឲ្យមិនភ្ញៀវចូលប៉ុន្មានទេតាំងពីអាស្អី virus corona អីគេនឹងចូលមកមិនសូវមានម៉ូតូអីចូលឯងប្រហែលទេភ័ក្រចិនគេយកម៉ូតូមកទុកហើយគេឲ្យយើងឲ្យយើងធ្វើទៅឲ្យខ្ញុំធ្វើទៅហ្នឹងស្រួលយ៉ាងណាពេលអត់មានញើមកអង្គុយចាំភ្នែកភ្លឺភ្លឺភ្លឺនៅចាំយើងអាហ្នឹងយើងទៅថតមិនកើតហ្នឹងបងណាបាទដាក់ហើយគោះពីរបីដងទៅឲ្យយើងដឹងថាប្រកបថាវាជាប់នឹងហើយតាមមើលតបដាប់ដាប់បងអូនកន្លែងណាសំខាន់សំខាន់ចាំខ្ញុំបង្ហាញចាំខ្ញុំអធិប្បាយប្រាប់ម៉ានណាយកាយណានេះយើងរៀបក្បាលកលាហើយឲ្យរៀបរយឲ្យអស់ហើយចាំយើងទៅរៀបសម័យបិស្តង់អីរួចក្បាលកលាយើងមិនបាច់មកអង្គុយរៀបទៀតទេបាទយើងរៀបហើយឲ្យរៀបរយអស់សិនហើយចាំរៀបបិស្តង់ដាក់សម័យដាក់រងដាក់ឲ្យបញ្ចូលទៅអាហ្នឹងយើងលើកក្បាលកលាញាត់ទៅមកយើងត្រៀមរបស់ឲ្យរៀបរយសិនបាទបងអូនលាងឲ្យស្អាតសិនឲ្យកូនជាងលាងអីស្រួលបួលអស់ហើយហើយវិធីដាក់ក្រវ៉ាត់បងប្អូនមិនមែនអាក្រវ៉ាត់ប្រេងបាទក្រវ៉ាត់ប្រេងកាន់កាន់នឹងសួរហ្នឹងយើងដាក់ទៅអាកលក្ខក្រមប្អោះបាទហើយមានអាស្ដាងស្ដាងក្បាត់ស្ដាងស្ដាងពីរហ្នឹងសម្រាប់ទ្រាប់ពីលើក្បាត់ប្រេងលើក្រមបាទមើលលេងប៉ាហ៊ីបន្តិចនេះជាប់របូតបាទគន់នេះក៏គន់នេះនឹងងងហ្នឹងហើយក្បាត់ប្រេងបាទអាស្ដាងស្ដាងហ្នឹងទ្រាប់ពីលើហើយនឹងពីក្រមបាទកង់លោសាប់មិនមែនកង់នេះក្បាត់ប្រេងដើម្បីពេលវាស្ទង់វាឡើងចុះទៅប្រេងវាចូលនឹងក្នុងក្រមវាស្ទង់ហ្នឹងទៅវាជះតាមបហុងវាស្ទង់ចេញមកឲ្យប្រឡាក់សម័យកុំឲ្យសម័យស្ងួតអញ្ចឹងកុំឲ្យឆ្កូតបាទហើយសង្កេតមើលបងប្អូនក្បាត់មិនសល់ក្បាត់ពីរទៀតមិនអញ្ចឹងណា
វាមានក្បាត់មួយអត់មានមុតទេជ្រុងវាអាឡូងអាហ្នឹងនៅខាងលើប្រអស់នៅក្នុងក្បាលស្តង់ហើយអាកដាលវាមានជ្រុងវាមុតដៃអាហ្នឹងណាដាក់នៅចំក្តារក្បាត់ហ្នឹងគេហៅក្បាត់សម្រាប់បោះសម្រាប់គៀប្រេងម៉ាស៊ីនចុះវិញបាទអានេះខ្ញុំហៅតាមក្បួនរបស់ខ្ញុំណាអានេះខ្ញុំអត់ដឹងទេបងប្អូនជាងគេហៅតាមវិធីផ្សេងទៀតអានោះខ្ញុំមិនដឹងទេបាទអានេះខ្ញុំហៅតាមក្បួនរបស់ខ្ញុំដែលខ្ញុំយល់គឺអញ្ចឹងហ្នឹងហើយគេហៅច្បាប់ក្បាត់ភ្លើងក្បាត់អីតែអញ្ចឹងហ្នឹងខ្ញុំអត់ស្ូវដឹងដែរណាតែគឺក្បួនវាគឺអញ្ចឹងបាទសង្កេតមើលកលែងប្រហោងច្បាប់ភ្លើងហើយនឹងច្បាប់ប្រេងវាតូចធំខុសគ្នាបើថាកលែងកលាក់វាធំត្រូវដាក់ខាងលើត្រូវច្បាប់ភ្លើងអីមិនមែនទេច្បាប់ប្រេងច្បាប់ប្រេងវាធំជាងច្បាប់ភ្លើងបងប្អូនហ្នឹងហើយដាក់កាសទ្របដូលមកខាងសិនតោប្រេងតោប្រេងសិនឲ្យរៀបរយហើយញាត់តើហើយយើងសាកមើលសិនវាតឹងឬក៏វាជាតវាលោកមិនហើយញាត់ចូលជាមួយដងយើងហើយយើងត្រៀមរបស់ឲ្យរៀបរយហើយចាំយកសមីមកញាត់បាទបងប្អូនហើយឆាច់ឲ្យរៀបរយអស់ច្បាស់លកាមរងអីយើងឆាច់ឲ្យរៀបរយឲ្យរួចស្រាច់កុំឲ្យខ្វះអីកុំឲ្យភ្លេចអីប្រេងលើក្បាត់នេះស្តង់តិចតួចដើម្បីយើងញាត់ទៅកុំឲ្យវាស្អិតបាទឲ្យញាត់ញៀនតិចញាត់ស្មីបាទមើលឆាច់ឲ្យស្អាតយកខ្យល់ក្រុមអីស្អាតក្នុងស្មីកុំឲ្យមានខ្សាច់ចូលហើយឲ្យពីស្តង់ឡើងមកដល់លើ
ពីស្តង់ទី1ស្តង់ឡើងមកឲ្យខ្ពស់បំផុតបាទគឺលេខ0គេហៅខ្ពស់ដល់លេខ0ហ្នឹងហើយវិធីដាក់កងជ័រដើម្បីទប់ចង្វាក់លកាមលកាមបាទស្រាច់កុំឲ្យភ្លេចបងប្អូនលើនេះខាប៊ុបខាប៊ុបតាមជីងក៏មិនដែរហើយយកកំពុងតុបរងហ្នឹងដាក់ចូលឲ្យត្រឹមត្រូវតាមបន្លោះរបស់វានេះរងក្បាលកលាស់គឺជារងដែកសង្កសីមានខ្លះគេប្រើរងដេរ៉ាតែភាគច្រើនខ្ញុំយករងដែកសង្កសីវាតមាកម្ដៅជាងបាទនៅក្បាលកលាស់ភ្លើងវាដុតទៅក្តៅណាស់កន្លែងហ្នឹងមុននឹងដាក់ក្បាលកលាស់បាកលាស់ចូលយើងឆែកវាឲ្យវាដាក់អន់តិចកុំឲ្យខ្វះខាតផ្លិចអ្វីមួយហើយកន្លែងនេះមានកន្លះមួយតូចញាត់ទៅកន្លែងហើយក្បាលកន្លះហ្នឹងអាហ្នឹងដើម្បីអីដើម្បីទប់កុំឲ្យពេលយើងធាក់បាទកុំឲ្យពេលយើងធាក់ទៅវាផ្ទាត់មកវិញមកវិញមកផ្ទាត់មកវិញផ្ទាត់ជើងយើងនិយាយថាវាវាយជើងយើងអញ្ចឹងគឺអាតូចមួយហ្នឹងហើយទប់កន្លែងខ្នើយហ្នឹងកន្លែងខ្នើយសង្កេតមើលខ្នើយដើមគឺវាមានប្រដាប់លើកជាប៉ាមកផ្ទាល់ហើយអាកលាស់មិញមិនតិចហ្នឹងដាក់ទៅឲ្យមិនសរបាទវាទប់មិនឲ្យពេលយើងធាក់ទៅវាផ្ទាត់មកវិញបាទវាលើកជាប៉ាមមិនឲ្យផ្ទាត់មកត្រូវជើងវិញមកលើខាងជើងដែរហើយយ៉ាងទៀតពេលយើងធាក់ធូរក៏គេឃើញដែរហ្នឹងហើយភាគច្រើនហ្នឹងសិនម៉ូតូគេកែហ្នឹងគេមិនសូវដាក់ទេគេកែគេផ្លាស់ខ្នើយខ្ពស់ខ្ពស់ខ្នើយខ្ពស់អត់មានទេពួកអាលើកជាប៉ាមអញ្ចឹងបាទនេះអានេះអូននេះខ្ញុំធ្វើបាទបងអូនគេរងនេះវាមានមកខាងអត់មុខទេមកខាងមុខដៃយើងណាមកខាងសុខនេះហើយយើងដាក់ចូលអាខាងដែលមុខដៃហ្នឹងគឺយើងដាក់ទៅចូលដល់ក្នុងដូចដើមតែហើយដូចប្រឡងអញ្ចឹងដែរគេមូលមកមកយើងដាក់តាមដើមពុះវាគេមូលមកហើយស្ពើវាយ៉ាងបដូលវាផ្ដេកទៅខាងកន្លែងទីមូលមកពីដើមហ្នឹងណាចឹងយើងដាក់តាមដើមវាតែព្រោះយើងដាក់ប្រជាទៅជួនកាលយើងមួទៅវាតឹងទៅវាតែវាអាចធ្វើស្ពើប្រឡងនឹងខូចបាទអ
សោវិញចឹងវិញចឹងនៅបងប្អូនសោក្រាប់នេះពួកអាមានស្ពឺល្អិតល្អិតនេះកំប្រើវាការដតាវិទ្រុច្រើនជាងបាទហើយនៅសោអាស្ពឺធំធំហ្នឹងវាមិនវិញមិនខ្លីយើងយកខ្លីមូលការពារវាកលាច់តែការណាសោក្រាប់នេះវិញយើងមូលទៅវាមិនកលាច់វាផ្អៀងបានវាកលាច់បានបាទនេះក្បួនរបស់ខ្ញុំបងប្អូនហើយមូលម្ដងតិចម្ដងតិចឲ្យគ្រប់ប្រឡង4ហ្នឹងយើងមូលតិចតិចតិចកុំមូលខាងណាមកខាងហើយឲ្យតាំងនោះវាអាចធ្វើធ្វើបាយកលាស់ហ្នឹងទៀងបានស្ទងដៃយើងអូនយើងស្ទងដៃយើងថាតំនួនដៃបណ្ណាយើងមូលឲ្យស្មើគ្នាទៅមូលយកតែមួយឲ្យតឹងហើយចាំតែមួយទៀតអត់បានទេបាទក្បាលកលាស់ផ្អៀងហើយប្រឡងអាប្រឡងតូចពីរនេះនៅកន្លែងខាងជីវអកម្មហ្នឹងយើងចាប់ដាក់ក្រោយបាទយើងដាក់មុនមិនបានទេពេលយើងមូលអាប្រឡងធំធំក្បាលកលាស់នេះហើយអាហ្នឹងវាអាចតឹងជ្រុលឬមួយក៏វាផ្អៀងដែរក្បាលកលាស់ហ្នឹងផ្អៀងនឹងគ្នាយើងចាំដាក់ពីក្រោយហើយយើងមូលមកមុនមកតាំងដែរមកមុនបានហើយហើយយើងមើលខ្សែ sensor វាអីគ្រប់ចំណុចហ្នឹងយើងដកឲ្យអស់បាទ complex បាទដកឲ្យរួចស្រេចទៅអស់បាទបងប្អូនសូមមើលคลิปហ្នឹងបន្តជាមួយគ្នាបាទហើយបងប្អូនកុំភ្លេចបើថាคลิปហ្នឹងមានប្រយោជន៍ដល់បងប្អូនហើយកុំភ្លេចចុច like ចុច subscribe ហើយនឹងកុំភ្លេចចុចរូបកណ្ដឹងបន្តិចទៅបាទចុចរូបកណ្ដឹងពេលខ្ញុំមានវីដេអូថ្មីមកបងប្អូននឹងបានទស្សនាមុនគេបាទបាទសូមអរគុណសូមមើលคลิปហ្នឹងបន្តបាទបងប្អូនបាទអរគុណច្រើន
จบแล้วทำให้เป็นปล่อยไปก่อน